ប្រិមត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅជួបរបស់ពិតហើយប្រុសតែខឹងនឹងស្អប់មកបង្ហោះប្រមាថអាយុជីវិតក្មេងត្រូវម្ដាយប្តឹងត្រូវជ្រាវរហូតឈានដល់ការខត់ខ្លួននៅទីបំផុតម្ចាស់សម័យខ្លួនដែលមានឈ្មោះនៅក្នុងករណីFacebook ស្រីណាក់ស្រីណាបានចេញមុខសុំទោសដល់តារាសម្ដែងអ្នកនាងផនសផារីហើយបន្តពីនាងព្រមមានចាត់វិធានការដោយមិនលើកលែងក្រោយការបង្ហោះប្រមាថអាយុជីវិតកូនស្រីរបស់នាងអ្នកនាងផនសផារីបានបង្ហា
ដែលបង្ហោះរូបភាពកូនស្រីរបស់នាងហើយភ្ជាប់ជាមួយនឹងខ្លឹមសារថាអេលីឈ្មោះកូនស្រីនាងបានស្លាប់ហើយបងប្អូនអាណិតអាយដល់តូចណាស់តាមរយៈសារដែលធ្វើការប្រមាថអយុជីវិតមកលើកូនស្រីរបស់ខ្លួននៅពេលនេះបានធ្វើឲ្យអ្នកនាងផនសផារីសម្ដែងការខឹងសម្បារយ៉ាងខ្លាំងនិងប្រមាថចាត់វិធានការដោយមិនមានការលើកលែងថានាក់ពេលដែលនាងកស្វាស្វែងរកការជួយអន្តរាគមន៍ពីផ្នែកជំនាញពាក់ព័ន្ធចំពោះរឿងនេះផងដែរដោយឡែកបន្ថែមលើនេះអ